ស្នងការខេត្តបន្ទាយមានជ័យឃាត់ខ្លួនជនសង្ស័យម្នាក់ករណីជួញដូរសារធាតុញៀនដោយមានការសម្របសម្រួលពីព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកាលពីថ្ងៃអង្គារ13កើតខែបោះឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2020ក្រោមការបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍តូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យនឹងមានការសម្របសម្រួលពីលោកតេងសម័យព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងខេត្តបន្ទាយមានជ័យបានឲ្យកម្លាំងជំនាញការិយាល័យប្រឆាំងគ្រឿងញៀនចុះបង្ក្រាបករណីជួញដូរនិងប្រើប្រាស់នៅសារធាតុញៀននិងប្រើប្រាស់ឯកសាររថយន្តคล้ายๆម្នាក់ជនសង្ស័យមានឈ្មោះអ៊ុងថតភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរមានមុខរបរជាអ្នកយកព័ត៌មានមានទីលំនៅនៅភូមិខ្ជាយឃុំតាគង់ស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យឃាត់ខ្លួននៅចំចំណុចផ្លូវ68ភូមិកំពង់ថ្កូវស្រុកក្រឡាញ់ខេត្តសៀមរាបបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធី